បាទសូមគោរពសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទហ្នឹងហើយសូមស្វាគមន៍មកកាន់ការឲ្យតម្រុយឆ្នោតយួនប្រចាំថ្ងៃរបស់យើងទៀតហើយសម្រាប់ថ្ងៃថ្មីនេះថ្ងៃ25ខែ6បាទត្រូវនៅឆ្នាំ2026បាទប៉ះចំថ្ងៃពហុណាបាទគឺមានក៏បានត្រៀមលេខតម្រុយថ្មីដូចគ្នាផងដែរដើម្បីមកចែកជូនដល់ពុកម៉ែបងប្អូនយើងបាទបានយកទៅកម្សាន្តលេខទាំងអស់គ្នាបាទលេខតម្រុយថ្មីថ្មីនេះណែក៏លេខទៅមើលថ្ងៃចាស់គឺថាយើងចូលបាទចូលបាទ14ត្រង់ស្លូម៉ោង4បាទដល់ពេលចូលម៉ោង6គឺយើងចូលបានតែខ្ទង់អូសទេណាបាទណែអូហាដល់កណាម្សិលមិញបាទណែចឹងពុកម៉ែបងប្អូនយើងបាទមុននឹងឈានចូលទៅកាន់កៅតម្រុយនៅថ្ងៃថ្មីមានក៏សូមចិត្តទាំងអស់គ្នាកុំភ្លេចជួយចុច like ក៏ដូចជាចុចបាទមេដៃមេជើងហើយជាពិសេសកុំភ្លេចជួយចុច Subscribe និងបើកសញ្ញារូបកណ្ដឹងណែអា Subscribe ហ្នឹងខ្មែរយើងក៏ហៅថាជាវណាបាទជួយចុចបើកជូន Channel ថ្មីរបស់មានម្នាក់មួយម្នាក់មួយផងបាទអញ្ចឹងនេះគឺជា Channel ថ្មីណាបាទមានបញ្ជាក់ម្ដងទៀតណាហើយមានធ្វើឡើងគឺដើម្បីបាទត្រៀមសកួរក្រែងលោកពុកម៉ែបងប្អូនយើងស្វែងរក channel ធំមានមិនឃើញក៏អាចមកយកលេខតម្រុយពី channel នេះយកទៅកំសាន្តលេងបានដូចគ្នាណាបាទបាទអញ្ចឹងកុំឲ្យខាត់ពេលរបស់ពុកម៉ែបងប្អូនយើងយូរយើងមកតាមដានតកៅតម្រុយថ្ងៃថ្មីយកតែម្ដងណាបាទសម្រាប់បាទថ្ងៃទី25ណាបាទត្រូវថ្ងៃពហុណាពីរលេខគឺអត់មានឲ្យពុកម៉ែបងប្អូនយើងបាទយកទៅកំសាន្តលេងបាទបាទ30ទៀតមកយើងណាបាទមានឲ្យ30ទៀតហីបាទ36បាទគ្រាប់ទី2កើតមានឲ្យពុកម៉ែបងប្អូនយើងបាទបាទ50លេខចេញច្រើនណាស់បាទអញ្ចឹងមិនតាន់អស់ទេតែមានឲ្យ52ជាមួយនឹងគ្រាប់ទី3របស់យើងបាទគ្រាប់ទី3គឺមានឲ្យពុកម៉ែបងប្អូនយើងណាបាទ07ហើយនឹងគ្រាប់ចុងក្រោយគឺ admin ឲ្យពុកម៉ែបងប្អូនយើងនេះបាទ10ទៀតមានឲ្យ10ឆ្នាំអូនមួយគ្រាប់ណាបាទអញ្ចឹងស្រឡាញ់មួយណាលេងមួយហ្នឹងណាបាទជាមួយនឹងអូខ្ទង់ណាបាទអូខ្ទង់គឺ admin ឲ្យពុកម៉ែបងប្អូនយើងអស់គ្នាបាទលេងកំសាន្តនៅខ្ទង់5បាទតែកំតិនចោល5ក៏ដុំឆាបអធិស្ឋានបាទកំតិនចោល5ណាបាទមកមួយឈុតទៀតគឺ admin ឲ្យលេង30បាទ50 30ណាបាទស្រឡាញ់ខ្ទង់5អូខ្ទង់5ស្រឡាញ់ខ្ទង់30អូខ្ទង់30ផងដែរបាទអញ្ចឹងសម្រាប់3លេខគឺថាមានឲ្យពុកម៉ែបងប្អូនយើងបាទមានឲ្យ325បាទចូលមកគ្រាប់ទៀតគឺមានឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទបាទ062នេះនេះ062បាទអញ្ចឹងពុកម៉ែបងប្អូនយើងចូលទៅកំសាន្តលេងក៏កុំភ្លេចសារ3លេខកុំភ្លេចឲ្យសោះបាទលេងគុណត្រឡប់ផងឲ្យបានគុណប្រយ័ត្នស្ដាយនេះបាទបាទគុណប្រយ័ត្នស្ដាយបងប្អូនយើងបាទអញ្ចឹងសម្រាប់តម្រុយថ្ងៃថ្មីរបស់មីងគឺមានតែប៉ុណ្ណេះឯងហើយមីងក៏សូមជូនពរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទសូមឲ្យសំណាងល្អណាបាទហេងហេងបាទចូលចូលកាប់លុយទាំងអស់គ្នាផងដែរសម្រាប់ថ្ងៃ25ថ្ងៃពហុណាណែហើយក៏សូមជូនពរពុកម៉ែបងប្អូនយើងទាំងអស់គ្នាផងដែរណាសម្រាប់បាទការគ្រប់គ្រងតាមដានទស្សនា Channel មីងកន្លងមកនេះគឺថាមានពិតជាសប្បាយចិត្តណាបាទសប្បាយចិត្តខ្លាំងខ្លាមែនទែនហើយក៏ជូនពរពុកម៉ែបងប្អូនយើងបាទសូមឲ្យសុខភាពល្អសំណាងល្អរកស៊ីបាទចេះតែមានចេះតែបានគ្រប់គ្រប់គ្នាណាបាទនៅតិចជុំក្នុងក្រុមគ្រួសារណាពុកម៉ែបងប្អូនយើងបាទអញ្ចឹង admin ក៏សូមបាទគ្រប់លានណាបាទចាំជួបគ្នាជាមួយនឹង admin នៅវីដេអូថ្ងៃស្អែកបន្តបន្តទៀតផងដែរណាបាទមានសូមអរគុណណា។